បងប្អូនទាំងអស់គ្នាជួបក្នុងសារថ្មីជាមួយនឹង Channel K មនីអនឡាញអូខេថ្ងៃនេះខ្ញុំមាន website ថ្មីទៀតហើយដែលចែកជូនបងប្អូនទាំងអស់គ្នារក link free ជាមួយ website ទាំងអស់នោះអូខេហ្នឹងហើយថ្ងៃនេះដែរខ្ញុំមាន website មួយនេះក៏ល្អម្យ៉ាងដែរគឺលយមែនទែនជាមួយ website ហ្នឹងអូខេហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តរក link តាម website អាចចុះឈ្មោះនៅខាងក្រោមនេះសិបសិនរបស់ខ្ញុំនឹងដាក់ link ដើម្បីឲ្យពួកបងប្អូនទាំងគ្នានឹងចុះឈ្មោះរកលុយ free ជាមួយ website មួយហ្នឹងអូខេឥឡូវចុចខាងក្រោម link របស់ខ្ញុំខ្ញុំដាក់ link ដើម្បីឲ្យពួកបងប្អូនទាំងគ្នាចុះឈ្មោះនៅពេលដែលចុចតាម link ហ្នឹងហើយគឺវានឹងនាំពួកបងប្អូនទាំងគ្នាហ្នឹងមកដល់តម្រងអញ្ចេះមកដល់តម្រងចឹងហើយពួកបងប្អូនទាំងគ្នាអាចចុចនៅកន្លែងនេះអាចឆ្នោតវែងហ្នឹងអសរុស្ស៊ីនោះចឹងវានាំពួកបងប្អូនទាំងគ្នាមកចេញទីតម្រងការចុះឈ្មោះជាមួយ website នេះអូខេឥឡូវខាងលើនេះគឺដាក់ឈ្មោះពួកបងប្អូនទាំងគ្នាជាអសរអង់គ្លេសអសរធំទាំងអស់ហើយ Gmail password អសរធំមួយអសរតូចគឺអសរអង់គ្លេសទាំងអស់ចឹង password ទីទី3នេះគឺ password ទី4នេះ password ដូចទី3ដែរអញ្ចឹងមានន័យថាទី3ទី4 password តែមួយអញ្ចឹងកន្លែងនេះគឺគេតម្រូវឲ្យពួកបងប្អូនទាំងគ្នាហ្នឹងដាក់ទីកន្លែងដែលពួកបងប្អូនទាំងគ្នានៅដូចជាភ្នំពេញឬក៏តាមបណ្ដាខេត្តណាមួយអញ្ចឹងណាហើយកន្លែងកន្លោនេះគ្រីសមួយទៅខ្ញុំចុចពាក្យអង្គមទៅចុះឈ្មោះជាមួយ website នឹងបានហើយអូខេឥឡូវចូលទៅក្នុង website មួយនឹងបងប្អូនអូខេនៅពេលបងប្អូនបងប្អូនចូលដល់នឹងសូមយក Gmail បណ្ដាក់ឡើងនេះហើយ password ហើយសូមចុចកឡោនខាងនេះម្ដងខាងឆ្វេងដៃរបស់យើងហ្នឹងដើម្បីចូលទៅក្នុង website មួយនឹងអូខេនៅពេលដែលចូលគឺគេ free ជាអាយបងប្អូនបងប្អូនអរគុណចំនួន1លានសំទោស 10,000 សៀវសម្រាប់ឲ្យបងប្អូនបងប្អូនរកលុយ free ជាមួយនៅ website នេះហ្នឹងអូខេនៅពេលដែលចូលសូមចុចចូលក្លោនទី2នេះក្លោនទី2ដើម្បីអសំទោសគឺគេ free ឲ្យបងប្អូនបងប្អូន1លានសៀវនេះគឺនៅខាងក្រោមចឹងពួកបងប្អូនទាំងគ្នាអាចយកលុយនឹងតិចអាក្លោនចុងក្រោយគេបានគឺចំនួន1លានសៀវអូខេចឹងនៅពេលចុចតិចនៅខាងក្រោមនេះមកហើយពួកបងប្អូនទាំងគ្នាសាយអាចទៅប្រមូលផលជាមួយ website វានឹងបានចាំតិចណាយយើងអាចទៅប្រមូលផលបាននេះគឺយើងអាចចុចនៅខាងក្រោមនេះឥឡូវចុចទាំងអស់គ្នាទៅដើម្បីប្រមូលផលហើយចុចក្លោនទី3វិញណ៎ឥឡូវពេលចុចក្លោនទី3គឺយើងដល់តម្រងនេះហើយមើលលុយទាំងអស់គ្នាទៅអូខេចាំមើល7ឡើងឡើងដល់10,000300អូខេអញ្ច
ចឹងឡើងដល់13,100សម្រាប់ការដកលុយវិញចំនួន10,000CR ហ្នឹងស្មើនឹង100រូបអាចដកបានតែឥឡូវខ្ញុំបានហើយបាន10,000ណាអូខេមើល website គឺងាយស្រួលរកទេជាមួយ website ណាហើយបានលឿនទៀតអូខេណ៎ហើយគឺ website ហ្នឹងគឺងាយស្រួលរកមែនទេជាមួយ website ហ្នឹងព្រោះការចុះឈ្មោះដងគឺ free ដល់1,000,000 CR បាត់ហើយសម្រាប់ឲ្យពួកម៉ែបងប្អូនដល់គ្នាគឺ free ជាមួយ website ហ្នឹងអូខេសម្រាប់ការដាក់លុយគឺមានតែខ្ញុំអត់បានមកហើយពីការដាក់លុយជាមួយ website ហ្នឹងទេបើសិនជាពួកម៉ែបងប្អូនដល់គ្នាអាចចង់ដាក់លុយជាមួយ website ហ្នឹងក៏បានដែរខ្ញុំនឹងប្រាប់តិចចុះសម្រាប់ការដាក់លុយដូចជាខ្ញុំអត់បានដរដែរខ្ញុំសុំទោសអត់អីអញ្ចឹងខ្ញុំអាចប្រាប់នៅពេលក្រោយនៅពេលខ្ញុំដកលុយបានជាមួយ website មានហ្នឹងអូខេអញ្ចឹងគឺវីដេអូនេះក៏អត់មានអីច្រើនទេខ្ញុំមានតែប៉ុណ្ណឹងចង់ចែកជូនពួកបងប្អូនទាំងគ្នាអូខេណែកុំភ្លេចជួយ like ខ្ញុំម្នាក់មួយហើយ subscribe ខ្ញុំម្នាក់មួយផងជាមួយ channel AK Mini Online អូខេជួបគ្នានៅវីដេអូក្រោយ